អ្នកវិភាគកិច្ចការអន្តរជាតិលើកឡើងថាប្រទេសហ្វីលីពីនត្រូវស្វែងរកការសម្រេចម្ដងទៀតពីតុលាការមជ្ឈត្តការអន្តរជាតិករណីដែលចិនមិនព្រមអនុវត្តតាមសេចក្តីសម្រេចពីតុលាការអង្គការសហប្រជាជាតិនេះអ្នកវិភាគនៃវេទិកាប៉ាស៊ីហ្វិកដែលមានមូលដ្ឋាននៅរដ្ឋហាវ៉ៃសហរដ្ឋអាមេរិកបានលើកឡើងថាហ្វីលីពីនគួរតែធ្វើដោយវៀតណាមដែលថានឹងប្តឹងប្រទេសចិនទៅតុលាការមជ្ឈត្តការអន្តរជាតិនៅទីក្រុងឡាអេដោយចោទចិនករណីរំលោភអនុសញ្ញាអន្តរជាតិពីអង្គការសហប្រជាជាតិស្តីអំពីច្បាប់សមុទ្រ UN Clause ឆ្នាំ1982នាយកប្រតិបត្តិនៃក្រុមអ្នកវិភាគសម្រាប់វេទិកាប៉ាស៊ីហ្វិកលោក Carl Baker បាននិយាយថាហ្វីលីពីនមានមុខនីតិមួយដែលប្តឹងសារទុកទៅតុលាការអន្តរជាតិដដែលនេះដោយស្នើឲ្យអនុវត្តច្បាប់សមុទ្រអន្តរជាតិឆ្នាំ1982បើរដ្ឋាភិបាលក្រុងម៉ានីលចោទក្រុងប៉េកាំងករណីបំពានដែនទឹកសមុទ្ររបស់ខ្លួនព្រោះចិនក៏ជាសមាជិកអង្គការសហប្រជាជាតិហើយមានកាតព្វកិច្ចក្នុងការអនុវត្តរាល់ច្បាប់អន្តរជាតិផងដែរលោក Carl Baker និយាយថាបើយោងតាមខ្លឹមសារនៃច្បាប់សមុទ្រអន្តរជាតិឆ្នាំ1982ដែលបញ្ជាក់អំពីតំបន់សេដ្ឋកិច្ចពិសេសមានន័យថាពិតជាស្ថិតក្នុងដែនអធិបតេយ្យនៃប្រទេសនោះដែលមិនអាចត្រូវបានរំលោភបំពាននោះឡើយបើតាមលោក Carl Baker ហ្វីលីពីនត្រូវទាមទារឲ្យចិនធ្វើសេចក្តីថ្លែងការណ៍ជាលាយលក្ខណ៍អក្សរជាផ្លូវការទៅកាន់តុលាការមជ្ឈត្តការអន្តរជាតិនេះទោះជាចិនមិនបានបញ្ជូនស្មារតីទៅការពារក្តីក៏ដោយជាមួយគ្នានេះអ្នកវិភាគរូបនេះថាក្រុងម៉ានីលត្រូវប្តឹងទៅតុលាការអន្តរជាតិនេះដោយទាមទារសំណងខូចខាតពីប្រទេសចិនដែលបានរំលោភដែនទឹករបស់ខ្លួនជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងការពារជាតិហ្វីលីពីនលោក Gilberto Teodoro បានលើកឡើងថាបើចិនមិនគោរពច្បាប់អន្តរជាតិថាតើចាំបាច់អ្វីត្រូវបង្កើតច្បាប់អន្តរជាតិនិងតុលាការអន្តរជាតិលោក Gilberto Teodoro ប្រាប់ចិនថាតុលាការមជ្ឈត្តការអន្តរជាតិកាលពីឆ្នាំ2016បានសម្រេចសេចក្តីឲ្យប្រទេសហ្វីលីពីនប្រើសិទ្ធិរបស់ខ្លួនដោយនាំទូកនេសាទឬនាវារុករកអូស្មန်ទៅកាន់ដែនប្រជុំកោះនៃថ្មប្រប្រាសទឹក Second Thomas Shoal ក្នុងប្រជុំកោះ Spratly នៃសមុទ្រចិនខាងត្បូងព្រោះថាតំបន់នោះស្ថិតនៅក្នុងដែនអធិបតេយ្យរបស់ហ្វីលីពីនប៉ុន្តែសាលដីកាតុលាការនៃអង្គការសហប្រជាជាតិមិនបានធ្វើឡើងនៅចំពោះមុខតំណាងភាគីចិននោះទេខណៈក្រុងប៉េកាំងក៏មិនបានបញ្ជូនភស្តុតាងនិងអ្នកច្បាប់ទៅតតាំងក្តីនោះដែរចិនបានប្រកាសថាលំហសមុទ្រចិនខាងត្បូងទំហំ 3.5 គីឡូម៉ែត្រការ៉េគឺក្រុងប៉េកាំងមានសិទ្ធិកាន់កាប់ស្ទើរទាំងអស់ចិនដែលមិនចូលខ្លួនតាមដីកាកោះពីតុលាការមជ្ឈត្តការអន្តរជាតិបានទាត់ចោលសាលដីកានេះហើយវាប្រហាថាតុលាការនេះពុំមានសិទ្ធិនិងសមត្ថកិច្ចសម្រាប់ការកាត់ក្តីសំណុំរឿងចំនួនដែនទឹករបស់ចិននិងហ្វីលីពីននោះទេក្រុងប៉េកាំងថាវាជាចំនួនប្រវត្តិសាស្ត្រដែលត្រូវដោះស្រាយតាមយន្តការទ្វេភាគីប្រទេសហ្វីលីពីនបានប្រកាសថាសេចក្តីសម្រេចពីតុលាការអន្តរជាតិឬហៅម្យ៉ាងថាអាជ្ញាកណ្តាលនៃមជ្ឈត្តការអន្តរជាតិកាលពីឆ្នាំ2016បានសម្រេចឲ្យប្រទេសហ្វីលីពីនមានសិទ្ធិចូលទៅគ្រប់គ្រងប្រជុំកោះមួយចំនួននៅក្នុងតំបន់ប្រជុំកោះ Spratly ក្រុងប៉េកាំងបានប្រកាសថាដែនទឹករបស់ខ្លួននៅសមុទ្រចិនខាងត្បូងត្រួតស៊ីគ្នានឹងដែនទឹកប្រទេសហ្វីលីពីនវៀតណាមម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រ៊ូណៃប្រធានក្រុមវិភាគសម្រាប់វេទិកាប៉ាស៊ីហ្វិកលោក Carl Baker យល់ទៀតថាបើចិនជំទាស់ឲ្យមិនព្រមគោរពតាមសាលដីការបស់មជ្ឈត្តការអន្តរជាតិជាលើកទី2គឺចិនកាន់តែអស់តម្លៃអស់ឥទ្ធិពលនៅលើវេទិកាអន្តរជាតិដែលគេថាប្រទេសធំដូចចិនសមនឹងដឹកមុខគេក្នុងការគោរពច្បាប់បទដ្ឋានអន្តរជាតិជាជាងខ្លួនបំពានចំពោះសហគមន៍អាស៊ានវិញលោក Carl Baker និយាយថាក៏ល្អផងដែរក្នុងការជួយដោះស្រាយចំនួនដែនទឹកក្នុងតំបន់តែលោកថាបើអាស៊ានមិនមានការសាមគ្គីគ្នាគឺគ្មានឥទ្ធិពលទៅលើប្រទេសចិនឡើយរយៈពេលចុងក្រោយនេះដោយសារតែចំនួនដែនសមុទ្រចិនជាមួយចិនកាន់តែតានតឹងហើយក្រុងប៉េកាំងនៅតែបន្តបំពានដែនទឹកហ្វីលីពីនបាននាំក្រុងម៉ានីលសម្រាប់ប្រជុំមុខនឹងប្រទេសដ៏ធំមួយនេះទាំងកងទ័ពទាំងការទូតរហូតដល់កាត់បន្ថយទំនាក់ទំនងពាណិជ្ជកម្មជាមួយចិនទៀតផង
មិនតែប៉ុណ្ណោះប្រធានាធិបតីហ្វីលីពីន Ferdinand Marcos Jr. បានសម្រេចអនុម័តឲ្យសហរដ្ឋអាមេរិកដាក់ពង្រាយទ័ពនៅលើប្រទេសហ្វីលីពីនទៀតផងបច្ចុប្បន្នកងទ័ពនិងនាវាចម្បាំងសហរដ្ឋអាមេរិកកំពុងធ្វើសកម្មភាពនៅសមុទ្រចិនខាងត្បូងហើយកងទ័ព Marine របស់ប្រទេសមហាអំណាចនេះក៏បានដាក់ពង្រាយរួចហើយដែរនៅបណ្ដាដែនកោះហ្វីលីពីននៅសមុទ្រចិនខាងត្បូងនិងកោះមួយចំនួននៅក្បែរកោះតៃវ៉ាន់ប្រធានក្រុមវិភាគនាវាទៅការ Pacific លោក Carl Baker ព្រមានថាក្នុងស្ថានភាពដ៏តានតឹងនាពេលនេះនៅសមុទ្រចិនខាងត្បូងគេឃើញថាដំណើរទៅរកការប៉ះទង្គិចគ្នាដោយអាវុធរវាងហ្វីលីពីននិងចិនអាចនឹងជៀសមិនផុតពីការផ្ទុះសង្គ្រាមក្នុងតំបន់នេះទេ។